បងប្អូនអាចសាកល្បងបានវិធីព្យាបាលជំងឺទឹកនោមប្រៃរុក្ខជាតិគល់ល្ហុងគល់ម្នាស់គល់រំចេកគល់ដង្ហិតវិធីធ្វើហាលគល់ល្ហុងគល់ម្នាស់គល់រំចេកគល់ដង្ហិតឲ្យស្ងួតយកចំនួនស្មើគ្នាមួយក្តាប់ដៃល្មមដាំទឹកមួយកំសៀវផឹកមួយថ្ងៃ2ឬ3កែវនឹងអញ្ចឹងបងប្អូនអាចដឹងហើយគឺគ្រឿងផ្សំរបស់វាគ្រឿងផ្សំឱសថហ្នឹងគឺមានគល់ល្ហុងគល់ម្នាស់គល់រំចេកហើយនឹងស្លឹកដង្ហិតមាន4មុខហ្នឹងយើងយកវាអាគល់ល្ហុងគល់ម្នាស់គល់រំចេកហ្នឹងគឺយើងយកមកចិតវាហាលវាស្ងួតទៅបន្ទាប់មកយើងយកស្លឹកដង្ហិតហ្នឹងហើយស្លឹកដង្ហិតហ្នឹងយើងយកវាមកហាលឲ្យស្ងួតដែរហើយយើងយកវាប្រហែលជាមួយក្តាប់ដៃស្មើគ្នាណាយើងដាំទឹកផឹកហ្នឹងមួយថ្ងៃយើងផឹក1 កែវ 2 កែវទៅហើយបងប្អូនចំណាំមើលទៅអាការៈបញ្ហាជំងឺទឹកនោមប្រៃដែលមានអាការៈហើមណាពិបាកទីធងអីហ្នឹងគឺវាអាចប្រសើរឡើងក្នុងរយៈពេលប្រហែលថ្ងៃក្រោយលទ្ធផលអាចទទួលលទ្ធផលល្អបានក្នុងរយៈពេលពី1 ខែកំណត់ចំណាំខ្ញុំបានសូមចែករំលែកនៅវិធីព្យាបាលនេះសម្រាប់ជាព័ត៌មាននិងជាចំណេះដឹងសូមពិនិត្យនិងពិគ្រោះយោបល់ជាមួយវេជ្ជបណ្ឌិតឬគ្រូពេទ្យជំនាញឲ្យបានច្បាស់លាស់និងអស់លទ្ធភាពជាមុនវិធីនេះអាចប្រើសាកល្បងនៅពេលដែលលោកអ្នកមិនមានជម្រើសផ្សេងសម្រួលអត្ថបទដោយ Alsopollet